ខួបម៉ាមីប៉ាផានិយាយពីថាពួកខ្ញុំ surprise នឹងបាសជើងមកបងប្អូនអរគ្នាហើយពេលល្ងាចហ្នឹងគឺថាម៉ាមីប៉ាផាគាត់ទៅផ្ទះមុនហើយបងប្អូនអរគ្នាទៅរៀបចំតវៃមន់វៃអីចឹងណាបងប្អូនអរគ្នាហើយពួកខ្ញុំម្នេះគឺថានៅកន្លែងថតរឿងចឹងហើយក៏នាំគ្នាទៅទិញនំខេកទិញអីហ្មងទៅហើយសកម្មភាពទៅទិញនំខេកហ្នឹងគឺខ្ញុំថតកតិចញុចខ្លាំងមែនទែនតែម្ដងបងប្អូនអរគ្នាពេលដែលទៅហ្នឹងគឺថាមេឃភ្លៀងទៀតណាបងប្អូនអរគ្នាពុះពៀដើម្បីបាននំខេក ឥឡូវនេះគឺថាខ្ញុំមកដល់ហើយបងប្អូនអរគ្នាមកដល់កន្លែងទិញនំខេកហើយគឺខ្ញុំចាប់ផ្ដើមរើសនំខេកអាណាដែលយើងស្រឡាញ់ទៅបងប្អូនអរគ្នាហើយគេដាក់ឈ្មោះដាក់អីឲ្យបងប្អូនអរគ្នាមកជាមួយនឹងបងលីអញ្ចឹងណាហើយគ្លីបមកដល់ពេលយប់ម្ដងបងប្អូនអរគ្នាខ្ញុំចាប់ផ្ដើមរៀបចំខ្លួនដើម្បីទៅគូកណត់ឲ្យបងប្អូនថាសេដារំដួលចប៉ាវិញគឺថាគាត់មកមុនខ្ញុំមកបងប្អូនមកដល់គឺថាគោះស្រាភ្លាមភ្លាមតែម្ដងហើយគូកណត់នឹងអត់មានអីធ្វើធំដុំអីទេបងប្អូនហើយគ្រាន់តែថាផឹកស៊ីតិចតួចជាមួយនឹងមិត្តភ័ក្តិជុំគ្នាលេងអីអញ្ចឹងណាបងប្អូនអរគ្នាមានតែធ្វើធំដុំអីទេចាហើយនេះសំដួលគឺថាខ្ញុំសួរទៅគេថាទឹកអំពៅទឹកអីចឹងទៅបងប្អូនអរគ្នាក៏ទៅស្រាសោះនិយាយទៅក៏ហក់បានសមហ្មងណាបងប្អូនឥឡូវនេះម៉ាមីគាត់បាននំខេកមួយហើយមិនបងបងប្អូនគាត់ surprise ចឹងណាបងប្អូនអរគ្នាបងប្អូនគាត់ទិញនំខេកឲ្យចឹងទៅហើយជាមួយនឹងចប៉ា surprise មុនពួកខ្ញុំចឹងទៅបងប្អូនអរគ្នាហើយខ្ញុំហ្នឹងគឺថាចាំស្វឹងស្រឿងស្រឿងតិចតិចសិនចាំទៅយកនំខេកតាមក្រោយចឹងណាបងប្អូនឥឡូវនេះគឺថារៀបចំឲ្យបងប្អូនអរគ្នាហើយបងអាននិងបងអឺ នឹងសេដាគាត់ surprise មុនខ្ញុំបងប្អូនឥឡូវនេះសេដាគាត់ចាប់ដើមមកហើយបងប្អូនហើយប៉ុន្តែម្ចាស់ខុបគឺថាឃើញមុនបដ ாய் បងប្អូនអរគ្នាប៉ុន្តែអត់ទាន់ឃើញនំសេដាទេឃើញបងចောင်းណៃមុនគេនេះវ៉ាអឺបងប្អូនហើយនិយាយថាពីមុខពីក្រោយពីមុខពីក្រោយ surprise ឡើងចង់បាក់ជើងនិយាយទៅ surprise ឡើងបាក់ជើងមកបងប្អូនអរគ្នានិយាយមែនណាដោយសារអ្នកខ្លះក៏ surprise ស្រាហើយបើជាយ៉ាវិញគឺថាដាក់ស្រាយកហ្មងស្រាមកកេះដុតទៀនពីលើមកបងប្អូនហើយនិយាយថាអឺកັບសេរីរបស់គេហ្មងណាបងប្អូនចាហើយនេះសេដានំមួយហើយជាមួយបងចាណៃនំមួយជាមួយតាខ្ញុំ surprise ម្ដងគឺយំហ្មងបងប្អូនអរគ្នាចាំមើលទៀតដោយសារឥឡូវខ្ញុំឲ្យសេដាហើយបងចាណៃគាត់ surprise មុនទៅបងប្អូនហើយដោយសារតែគាត់អឺនិយាយទៅបងចាណៃគាត់បានមកផឹកផងបងប្អូនអរគ្នាគាត់មកតា surprise ផ្លេតគឺគាត់ទៅផ្ទះវិញហើយអារឿង surprise គេរឿងអីហ្នឹងណាទុកចិត្តលើខ្ញុំទៅបងប្អូនអត់ដែរថាខបំណងម្ដងណាទេចា surprise គឺថាដឹងតែបានសម្រេចហ្មងបងប្អូនអើយថាដល់វាបងលីម្ដងបងលីទៅខាងនោះហើយខ្ញុំមកខាងនេះបងប្អូនខ្ញុំអត់ឲ្យគាត់ដឹងទេពេលមកខាងនេះបងប្អូនអរគ្នាខ្ញុំពួននៅតុនៅឡើយបងប្អូនអរគ្នាពេលដែលងើបមកនេះបងប្អូនខ្ញុំដាក់ពីមុខអញ្ចឹងហ្មងបងប្អូនហើយគាត់ភ័យឡើងបាច់និយាយទៅអឡើងបាច់ជើងរំភើបឲ្យឡើងយំបងប្អូនអរគ្នាត្រង់ហ្នឹងគឺគាត់យំមែនបងប្អូនហើយអញ្ចឹងខ្ញុំហៅគាត់ឲ្យម្នេះមកម្នេះមកខ្ញុំអឺនេះអញ្ចឹងណាបងប្អូនអរគ្នាទៅគាត់រំភើបខ្លាំងមែនទែនតែម្ដងបងប្អូនអរគ្នាសម្បីតែខ្ញុំនេះ surprise ហ្នឹងគឺថាញ័រដៃឲ្យតែ surprise គេម្ដងណាគឺដឹងតែញ័រដៃខ្លួនឯងហ្មងអត់ដឹងមិនទេបងប្អូននិយាយទៅគឺថារំភើបជំនួសគេមិនទេបងប្អូនជាពិសេសគឺថាពេលដែលយើង surprise គេបានសម្រេចបងប្អូនអារម្មណ៍មួយហ្នឹងគឺថារំភើបមែនទែនហ្មង ប្រែចាំចាំជួយទៅពួកឯងប្រែទៅបានប្រែតែយើងដែរ ហើយនិយាយពីថាម្នាក់ម្នាក់ហ្នឹងគឺថាថតហើយបងប្អូនអរគ្នាឥឡូវនេះគឺថានំខេកចុងក្រោយណាខ្ញុំជាមួយនឹងបងលីគឺថាចុងក្រោយគេបងអស់ហ្មងបងប្អូនចាគឺថាចាប់ផ្ដើមបួងសួងបងប្អូនអរគ្នាឲ្យជូនពរគ្នាទៅវិញទៅមកចឹងទៅបងប្អូននិយាយទៅអត់មានអីទេបងប្អូនអើយខ្ញុំមានតែជូនពរគាត់ឲ្យរស់ស៊ីមានបានមានសុខភាពល្អតាណាមកណាមានអ្នកស្រឡាញ់ច្រើនច្រើនជាពិសេសគឺថាឆាប់បានប្តីឆាប់ឆាប់ផងចាដោយសារអាយុច្រើនហើយនិយាយទៅម៉ាមីខ្ញុំក៏អាយុ20ហ្នឹងបងប្អូនអរគ្នាចានិយាយទៅ20ជាងអីហ្នឹងណាបងប្អូនអញ្ចឹងចង់ឲ្យគាត់បានគូសកលឆាប់ឆាប់ដែរអញ្ចឹងណា អឺតែមកញ៉ា ជូនពរម៉ាមីឲ្យ ខ្លួនឯងឲ្យរស់ឲ្យបានច្រើនច្រើន ឲ្យមានសុខភាពល្អតាណាមកណាមានអ្នកស្រឡាញ់ច្រើនច្រើន ជាពិសេសឲ្យម៉ាមីឆាប់បានប្តីហើយ តទៅពីថា surprise នំខេករួចរាល់ហើយពួកខ្ញុំគឺថាចាប់ដើមឲ្យបងប្អូនគ្នាបដើបដើណាបងប្អូនអរគ្នានិយាយទៅគឺថាដាក់ជែកជែកនឹងឯងចាអូយប់មិញអត់បានអស់ច្រើនទេបងប្អូនអស់តែប្រហែល4 5កំប៉ុងហ្នឹងគឺថាមកដេកវិញបងប្អូនអរគ្នាដោយសារតែព្រឹកឡើងខ្លាចធ្វើការអត់កើតចឹងណាបងប្អូនចាឥឡូវនេះគឺថាយើងកំពុងតែវាយឡើងបងប្អូនអរគ្នារៀបគណៈថាចូលតិចតិចតិចណាជាមួយរំដួលហើយជាមួយនឹងបងប្រឆេបហ្នឹងគឺថាចាប់ដើមតិចតិចតិចបដើបដើឲ្យបងប្អូនអរគ្នាចាហើយសំខាន់គឺថាមានស្វាយនឹងឯងក្លែមបងប្អូនអរគ្នាសិតតែល្ងាចមិញចិននិយាយថារឿងសាច់រឿងមាត់ណាណានៃបងប្អូនហើយចុងក្រោយមកថាមានមាត់មានអីទេចាមានតែស្វាយហ្នឹងឯងអញ្ចឹងយើងក្លែមស្វាយយកហ្មងទៅបងប្អូនអរគ្នាចាជាមួយនឹងនាងកញ្ញាប្រុយនេះគឺថាចាប់ដើមបងប្អូនអរគ្នាឥឡូវនេះយើងធ្វើការ stop សិនអញ្ចឹងណាបងប្អូននិយាយពីថារំបោកបាច់ពេញហ្នឹងបងប្អូនឲ្យព្រឹកឡើងតតែកាត់ប្លុកខ្លួនឯងបានថាអូខ្លួនឯងរំអាក្រក់ម្លឹងម្លឹងបងប្អូនអរគ្នានិយាយទៅមិនមែនរំតែខ្ញុំទាំងអស់គ្នាហ្នឹងឯងបងប្អូននិយាយទៅបព្រិះប្រព្រុសពេញតែហ្នឹងហ្មងបងប្អូនអរគ្នាពេលកាត់ប្លុកហើយគឺមានអារម្មណ៍ថាអៀនយកហ្មងបងប្អូនដឹងមិនទេនេះបងប្អូនមើលបាននិយាយទៅរំធ្វើលេខដូចគុណក្មេងអញ្ចឹងណាបងប្អូនបើនិយាយពីថាសេដាវិញគឺថាស្រោចរហូតយកហ្មងបងប្អូនហើយព្រឹកឡើងបងប្អូនអរគ្នាពេលយប់ឡើងហ្នឹងអត់បានជូតមុខជាមួយនឹងសលេអេសាទេពេលព្រឹកឡើងគឺថាជូតយកហ្មងបងប្អូនអរគ្នានិយាយទៅពេលដែលជូតទៅគឺថាជួយផ្ដល់សំណឹមដល់មុខរបស់យើងបានល្អខ្លាំងមែនទែនសម្រាប់សលេអេសានេះគឺថាវាជួយកាត់បន្ថយមុនកប់មុនខ្ទុះមុនធំមុនត្បូកហើយសម្រាប់បងប្អូននេះគាត់មានបញ្ហាមុខជាំស្នាមអាចត្រុយសរសៃក្រហមក៏អាចប្រើបានដែរសលេជូតមុខអេសាបងប្អូនអរគ្នាផ្ទុកទៅដោយទឹក collagen ដែលជួយចិញ្ចឹមស្បែកមុខរបស់យើងបានល្អខ្លាំងមែនទែនពេលដែលជូតទៅបងប្អូនគឺថាជួយផ្ដល់សំណឹមដល់មុខរបស់យើងធ្វើឲ្យមុខយើងត្រជាក់តឹងភ្លឺរលោងសំខាន់គឺថាជួយជម្រះធូលីដីក្អែលបាក់តេរីដែលនៅលើមុខយើងបងប្អូនគឺថាជ្រះល្អខ្លាំងមែនទែនតែម្ដងសារផលិតមកពីប្រទេសជប៉ុន100%ហ្មងប្រើបានទាំងប្រុសទាំងស្រីក្មេងចាប់ពីអាយុ13ឆ្នាំគឺអាចប្រើបានដែរបងប្អូនអរគ្នាក្នុងមួយ ប៉ុងហ្នឹងមានទៅដល់30សន្លឹកអញ្ចឹងបងប្អូនអាចប្រើបានទៅដល់មួយខែហើយឥឡូវហ្នឹងក៏មាន promotion បញ្ចុះតម្លៃនៅសល់ត្រឹមតែ15ដុល្លារទេបងប្អូនអញ្ចឹងបងប្អូនដែលចង់បានកុំភ្លេចតាក់ទងទៅម្ចាស់ brand ដែលខ្ញុំមិនសិទ្ធិគុំកលឿនបានណាបងប្អូន។